ទូរទស្សន៍នៃកិច្ចជនជាតិក្រុមនៅថ្ងៃនេះប្រមុខរដ្ឋាភិបាលកម្ពុជាសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនអញ្ជើញចូលរួមកិច្ចប្រជុំកម្ពុជាស្ដីពីសម្លេងនៃបណ្ដាប្រទេសខាងត្បូងតាមប្រព័ន្ធវីដេអូ បណ្ដាប្រទេសខាងត្បូងរួមមានព្រះរាជាណាចក្រកម្ពុជាឥណ្ឌាបង់ក្លាដេសមូសាំបិកម៉ុងហ្គោលីសេនេហ្កាល់វៀតណាមអារ៉ាប់រួមអេមីរ៉ាត់ប៉ាពូយូគីណេថៃនិងអ៊ូស្បេគីស្ថាន បានអញ្ជើញថ្លែងសន្ទរកថាគន្លឹះតាមបែបនិមិត្តក្នុងកិច្ចប្រជុំកម្ពុជាស្ដីពីសម្លេង Voice of South Summit នៃប្រទេសកំពុងអភិវឌ្ឍក្រុមអធិបតីភាពអាយជាដាមអិនទ្រាមូឌីនាយករដ្ឋមន្ត្រីនៃសាធារណរដ្ឋឥណ្ឌាប្រធាននៃកិច្ចប្រជុំកំពូលស្ដីពីសម្លេងនៃប្រទេសខាងត្បូងអាយជាដាមអិនទ្រាមូឌីនាយករដ្ឋមន្ត្រីនៃសាធារណរដ្ឋឥណ្ឌាបានថ្លែងថាកិច្ចប្រជុំកំពូលនេះគឺពិតជាមានសារៈសំខាន់ខ្លាំងណាស់ ដើម្បីបានស្ដាប់នៅសម្លេងពីបណ្ដាប្រទេសកំពុងអភិវឌ្ឍដើម្បីជាធាតុចូលនៃការចូលរួមចំណែកដល់ការរក្សានៅស្ថិរភាពរបស់ពិភពលោកនាពេលបច្ចុប្បន្ននិងទៅអនាគតដូចគ្នានឹងសន្ត្រកថាបើករបស់អាយដាមនាយករដ្ឋមន្ត្រីឥណ្ឌាបណ្ដាប្រមុខរដ្ឋប្រមុខរដ្ឋាភិបាលនៃប្រទេសខាងត្បូងរួមមានបង់ក្លាដេសមូសាំបិកម៉ុងហ្គោលីសេនេហ្កាល់វៀតណាមអារ៉ាប់រួមអេមីរ៉ាត់ប៉ាពូយូគីណេថៃនិងអ៊ូស្បេគីស្ថាន បានអញ្ជើញថ្លែងសន្ទរកថាគន្លឹះទាក់ទិនទៅនឹងបញ្ហាស្ថិរភាពរបស់ពិភពលោកបញ្ហាទាក់ទិនទៅនឹងសង្គ្រាមរវាងរុស្ស៊ីនិងអ៊ុយក្រែនបញ្ហាស្ថិរភាពសន្តិសុខស្បៀងថាមពលនិងបរិស្ថានក្នុងប្រទេសរៀងៗខ្លួនដើម្បីផ្ដល់ជាសម្លេងដល់ប្រទេសអភិវឌ្ឍដែលមានសេដ្ឋកិច្ចខ្ពស់នៅក្នុងកិច្ចប្រជុំកំពូលស្ដីពីសម្លេង Voice of South Summit នៃប្រទេសកំពុងអភិវឌ្ឍតាមបែបនិមិត្តសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជា អញ្ជើញថ្លែងសន្ទរកថាគន្លឹះទៅកាន់កិច្ចប្រជុំកម្ពុជាស្ដីពីសម្លេង Voice of South Summit នៃប្រទេសកំពុងអភិវឌ្ឍក្នុងខ្លឹមសារទាំងស្រុងដូចតទៅ ឯដាម នរិន្ទ្រា មូឌី នាយករដ្ឋមន្ត្រីនៃសាធារណរដ្ឋឥណ្ឌា ឯដាម លោកជំទាវ ប្រមុខរដ្ឋាភិបាល ឯកឧត្តមលោកជំទាវលោកស្រីជាដំបូងនេះអនុញ្ញាតឲ្យខ្ញុំបានប្រសិទ្ធពរជូនឯកឧត្តមលោកជំទាវក្នុងឱកាសឆ្នាំថ្មីឆ្នាំសកលឆ្លងពី2023ថ្ងៃនេះខ្ញុំមានសេចក្តីសោមនស្សរីករាយក្រៃលែង ដែលបានចូលរួមក្នុងពិធីបើកកិច្ចប្រជុំកំពូលស្តីពីសម្លេងនៃបណ្ដាប្រទេសខាងត្បូងដែលជាវេទិកាដ៏មានសារៈសំខាន់សម្រាប់ប្រទេសកំពុងអភិវឌ្ឍពិភាក្សានិងចែកចម្លែកទស្សនៈអំពីបញ្ហានិងកលានុវត្តភាពសម្ដៅស្វែងរកដំណោះស្រាយក្នុងការកសាងអនាគតប្រកបដោយវិបុលភាព ខ្ញុំសូមយកឱកាសនេះថ្លែងអំណរគុណអាយដាមរណារាមូឌីដែលបានអញ្ជើញខ្ញុំចូលរួមនៅក្នុងវេទិកាដ៏មានសារៈសំខាន់នេះហើយក៏សូមអបអរសាទរចំពោះអាយដាមដែលក្នុងឋានៈជាប្រធានស៊ីវិនធីហើយសង្ឃឹមតាមរយៈអាយដាមសម្លេងនៃវណ្ដាប្រទេសខាងត្បូងនៅត្រូវបានរៀបចំឡើងនៅក្នុងឆ្នាំ2023នេះ នឹងតទៅមុខទៀតប្រទេសភាគកាត់វងប្រទេសខាត់វងរបស់យើងគឺជាជនរងគ្រោះមិនមែនជាអ្នកបង្កបញ្ហានោះឡើយហើយដល់លោកទីបច្ចុប្បន្នបញ្ហាក្តៅគគុកនិងនៅនឹងការអវិជ្ជមានច្រើនបានកើតឡើងជាបន្តបន្ទាប់ទាំងក្នុងទិដ្ឋភាពសុខភាពសាធារណៈសង្គមសេដ្ឋកិច្ច នឹងភូមិសាស្ត្រនយោបាយជាក់ស្ដែងខណៈដែលការរីករាលដាលជំងឺកូវីដ-19ពុំត្រូវបានបិទបញ្ចប់ទាំងស្រុងនៅឡើយការប្រកួតប្រជែងរវាងមហាអំណាចដែលធ្វើឲ្យប៉ះពាល់ដល់សណ្ដាប់ធ្នាប់អន្តរជាតិនិងយន្តការពហុភាគីនិយមក្នុងការដោះស្រាយបញ្ហាប្រឈមអន្តរជាតិ ផលប៉ះពាល់បណ្ដាលមកពីសង្គ្រាមពាណិជ្ជកម្មការលិចកាន់តែច្បាស់នៅការបែងចែកជាប្លុកនិន្នាការគាំពារនិយម
ការបន្តអបន្លាយនៃសង្គ្រាមរវាងរុស្ស៊ីនិងអ៊ុយក្រែនការកើនឡើងនៃអតិផរណាការកើនឡើងនៅបរិសាស្ត្រធនៈការបែកខ្ញែកកាន់តែធ្ងន់ធ្ងរនៃច្រវ៉ាក់គ្រប់គ្រងសកលនិងការប្រែប្រួលអាកាសធាតុបាននិងកំពុងបន្តបន្តបង្អាក់ជាទម្ងន់ដល់កិច្ចខិតខំប្រឹងប្រែងស្ដារនិងអភិវឌ្ឍប្រទេសជាតិ របស់ប្រទេសកំពុងអភិវឌ្ឍជាមួយនឹងបញ្ហាប្រឈមខាងលើកិច្ចការអាទិភាពរបស់យើងដើម្បីកសាងអនាគតប្រកបដោយវិបុលភាពគឺការស្ដារនិងជំរុញចលនាការសកម្មភាពសេដ្ឋកិច្ចនិងពាណិជ្ជកម្មអន្តរជាតិឱ្យមានភាពរលូននិងរស់រវើកឡើងវិញតាមរយៈការពង្រឹងការធ្វើសមរណកម្មនិងការកាត់ ការតបជាប់ច្រវ៉ាក់គ្រប់គ្រងការពង្រឹងប្រព័ន្ធពាណិជ្ជកម្មពហុភាគីនិងពហុភាគីនិយមនិងការពន្យល់នៃការធ្វើបរិវត្តកម្មឌីជីថលដែលជាប្រភពកម្ដៅថ្មីប្រកបដោយធម្មភាពក្នុងស្វាដីនេះ ការពង្រឹងកិច្ចសហប្រតិបត្តិការអន្តរជាតិជំរឿននៅពេញលេខរវាងប្រទេសខាងត្បូងប្រទេសដៃគូនិងប្រទេសអភិវឌ្ឍន៍ទាំងក្នុងក្របខ័ណ្ឌតំបន់និងក្រៅតំបន់ព្រមទាំងស្ថាប័នអន្តរជាតិនានាគឺជាយន្តការដ៏ចាំបាច់ដើម្បីស្វែងរកយុទ្ធសាស្ត្រឈ្នះឈ្នះនិងទាញប្រយោជន៍ជាអតិបរមាពីការវិវត្តន៍នៃសង្គមសេដ្ឋកិច្ចថ្មីថ្មី ហើយក៏ដល់លោកទីលោកស្រីគណៈនិន្នាការប្រពោលនិងការបែងចែកប្លុកកំពុងលេចឡើងកាន់តែច្បាស់ការគោរពឯករាជ្យអធិបតេយ្យនិងស្វិតស្វ័យសម្រេចក្នុងការជ្រើសរើសនាយកសម្រាប់ការអភិវឌ្ឍរបស់ប្រទេសនីមួយៗជាកិច្ចការដែលយើងទាំងអស់គ្នាជាប្រទេសកំពុងអភិវឌ្ឍ ត្រូវបន្តជំរុញប្រកាសជំហរទន្ទឹមនេះយើងទាំងអស់គ្នាត្រូវបន្តជំរុញយន្តការពហុភាគីនិយមនិងវប្បធម៌សន្តិភាពក្នុងការដោះស្រាយបញ្ហាប្រឈមនានាសម្ដៅទប់កាត់ការបែកខ្ចែកសេដ្ឋកិច្ចនិងប្លុកពាណិជ្ជកម្មព្រមទាំងបញ្ជានៅការបាក់ទឹកយោធានាមួយដែលអាចកើតឡើងជាយថាហេតុ ដើម្បីថែរក្សាសន្តិភាពសន្តិសុខនិងស្ថិរភាពតំបន់និងសកលម្យ៉ាងវិញទៀតបទពិសោធន៍ពីជំងឺ COVID-19 បានបង្ហាញយ៉ាងច្បាស់ថាការបន្តកសាងភាពធន់សង្គមដោយផ្តោតលើការអភិវឌ្ឍប្រព័ន្ធសុខាភិបាលការលើកកម្ពស់សេវាសុខភាពសាធារណៈនិងការគាំពារសង្គមពិតជាមានសារៈសំខាន់ ដើម្បីត្រៀមទប់ទល់នឹងការប៉ះទង្គិចផ្សេងៗទៀតនាពេលអនាគតយើងក៏មានការចាំបាច់ក្នុងការបន្តអភិវឌ្ឍធនធានមនុស្សដែលប្រើប្រាស់លើកលានុវត្តភាពនៃបំរែបំរួលវិជាសាស្ត្រតម្រូវការទីផ្សារការងារនិងការអភិវឌ្ឍជាមួយគ្នានេះបច្ចេកវិទ្យាឌីជីថលបានក្លាយជាកម្លាំងចលករនិងរឹងមាំ ក្នុងការលើកកម្ពស់ឧបទ្ធកម្មនិងកម្ដៅសេដ្ឋកិច្ចពង្រឹងភាពប្រកួតប្រជែងនិងភាពធន់ទោះយ៉ាងណាក្តីការចាប់យកបច្ចេកវិទ្យាឌីជីថលនៅក្នុងប្រទេសកំពុងអភិវឌ្ឍនៅតែបន្តមានតម្លាភាពមានកម្រិតក្នុងនេះយើងពិតជាមានការចាំបាច់ក្នុងការចែកចម្លែកនិងបច្ចេកវិទ្យាថ្មីៗបទពិសោធន៍ ក្នុងការបណ្ដុះបណ្ដាលក៏ដូចជាការទាក់ទាញនៃការវិនិយោគការផ្តល់ជំនួយហិរញ្ញវត្ថុនិងបច្ចេកទេសពីប្រទេសអភិវឌ្ឍន៍ជាចុងក្រោយការលើកកម្ពស់ការអភិវឌ្ឍសេដ្ឋកិច្ចបៃតងក៏ជាផ្នែកមួយមិនអាចខ្វះបានសម្រាប់ទ្រទ្រង់កិច្ចអភិវឌ្ឍសង្គមសេដ្ឋកិច្ចប្រកបដោយចីរភាពតាមរយៈការគាំទ្រការពង្រីកកិច្ចសហប្រតិបត្តិការ លើការកសាងហេដ្ឋារចនាសម្ព័ន្ធបៃតងការជំរុញធ្វើអន្តរការធម្មពល
nâng cao pra và chơi cờ vật chiếc bày tỏ chưa nào. Sống học cùng cho quốc ca, dựng chất đại trang, rồi bỏ hai đồng, lưu vị tiền, sống học.